ជួបខ្ញុំទៅបែកកំប៉ុកសិនចាំជាបឋមខ្ញុំប្រកាសណាសូមលោកអង្គការធ្វើបង្គំប្រគល់ម្ចាស់គ្រប់អង្គដែលគង់នៅទីនេះជាទីគោរពសក្ការៈដល់ពុទ្ធពូសូមគោរពលោកតាលោកយាយអង្គពូបងទាំងអស់គ្នាដែលបានអញ្ជើញមកចូលរួមនៅឱកាសនេះហើយសូមអរគុណចំពោះបណ្ដាជាគុណរតនាដែលបានអនុញ្ញាតឲ្យមានការរៀបចំអនុញ្ញាតឲ្យប្រើប្រាស់ទីអារាមនេះដើម្បីបានធ្វើការជួបជុំនិងសូមអរគុណបងប្រធានសាខាគណៈបសុខជាតិលោកពូអនុប្រធានតពីអ្នកនិងគណៈកម្មការគណៈបដែលបានខិតខំរៀបចំដើម្បីឲ្យពួកយើងខ្ញុំបានជួបសំណេះសំណាលសុខទុក្ខសំដែងនៅទឹកចិត្តទៅវាគ្នានឹងគ្នាទៅវិញទៅមកនៅថ្ងៃនេះជាលើកទី1ហើយដែលខ្ញុំបានមកដល់ទឹកដីស្រុកអាមេរិកហើយនៅទីក្រុងសាន់ហូសេនេះខ្ញុំយាយចាណាមែនតើទៅគ្មានអារម្មណ៍ខ្មាស់អៀនទេបើនិយាយពីតម្លៃនេះច្រើនពេកប៉ុន្តែអត់មានលុយមានកាយទេតម្លៃខ្សោយមិនបានថាធ្វើដោយស្ម័គ្រចិត្តអត់មានប្រាក់ខែទី1គឺជាអគ្គលេខាធិការក្រុមប្រឹក្សាខ្លុំមើលកម្ពុជាហើយតួនាទីនេះគឺបានមកពីការយើងរួមរងគ្នារវាងចំណានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យសមាគមគ្រូបង្រៀនសហជីពកម្មករសមាគមកសិករមន្ត្រីរាជការទាំងអស់ហ្នឹងរួមរងគ្នាទៅដើម្បីធ្វើកិច្ចការងារលើបញ្ហាការពារបូរណភាពទឹកដីទីនេះនៅបានមានប្រសិទ្ធភាពខ្លាំងយើងបង្កើតទៅហើយខ្ញុំក៏បានត្រូវបានជ្រើសតាំងជាអគ្គលេខាធិការទី2ជាមានរងខុទ្ទកាល័យរបស់លោកប្រធានសំរងស៊ីនៅក្នុងគណៈបកសង្គ្រោះជាតិសប្តាហ៍ថ្ងៃនៅកម្ពុជាហើយនឹងនីអាយទៀតគឺថាជាអ្នកវិភាគបែកកបតាមជំនាញនេះដូចជាមកជួបផ្នែកប៉ុកកាលពីថ្ងៃមុនខ្ញុំឮសូមបងនៅខាងនោះក៏មានសន្តានកម្មសិទ្ធិដាច់របស់ផ្នែកប៉ុកមែនទេគឺថាខ្ញុំជាអ្នក folder ជាអ្នកបង្កើតហើយយកចំជាអនុប្រធានផ្នែកប៉ុកផងបាទប៉ុន្តែមិនចង់ចេញឈ្មោះចេញអីទេទទួលឱកាសជួបទូពីសមាតារាចឹងទៅព្រោះយើងថាកុំបញ្ជាក់គ្នាគាត់ទៅមុនគាត់ឈានជំនាញមុនជួបឱកាសជួបគាត់យើងនៅក្មេងនៅបន្តតាមក្រោយចឹងទៅហើយចេះតែនិយាយតាមវិជ្ជានេះវិជ្ជារបស់ខ្លះចឹងទៅដើម្បីចូលរួមចំណែកបកស្រាយនិយាយទៅការពុតអំពីអ្វីដែលកើតមាននៅក្នុងសង្គមអញ្ចឹងបើសិនជានិយាយពីតម្លៃជាច្រើនដូចលោកសុកអានអញ្ចឹងប្រហែលសុកអានលោកសុកអានតម្លៃគាត់ច្រើនប៉ុន្តែគាត់យកតម្លៃនឹងទៅគៀបសង្កត់យើងវាស្វែងយើងវាខ្វាយក្រោកណាទៅគៀបសង្កត់គេទៅគៀបសង្កត់គេយើងលុយយកកាក់ពីគេខ្ញុំទៅទឹកដីខ្មែរកម្ពុជាក្រោមទៅដល់ទៅតែមានតែចេះពីយល់មកចេះស្លាប់យល់នេះទេអរគុណអរគុណសូមអរគុណបាទទឹកញ៉ាំសូមទឹកសុខទឹកស្គាល់ទឹកសុខទេទឹកច្រើនមានទឹកច្រើនមានទឹកសុខទេទឹកច្រើន
来早班班拉回来也给他玩笑。អរខ្ញុំសូមជម្រាបពីប្រវត្តិខ្លីអញ្ចឹងអឺផ្លត់តែលឺសូរសំឡេងយាចណានោះតាមវិទ្យុហើយមនុស្សច្រើនណាស់ច្រើនណាស់ពេញពិភពលោកដែលយល់ថាយាចណានោះបន្តិចជាហាទេតែជុំពិតកាលណាយាចណាអស់សក់មែនបាទហ្នឹងសក់អស់ប្រសាទៅទៅសក់ទេបាទហើយបច្ចុប្បន្នដល់ជុំលើកទី1ខ្ញុំសូមជម្រាបទី1ចង់ជម្រាបពីប្រវត្តិរបស់ខ្លួនបន្តិចហើយទី2ជម្រាបអំពីមូលហេតុហេតុអីបានជាឈានជើងចូលទៅក្នុងវិស័យកិច្ចការងារសង្គមហ្នឹងហើយទី3ចង់ជម្រាបពីស្នាដៃបន្តិចបន្តួចដែលថាតើរហូតដល់ពេលនេះបានធ្វើអីខ្លះទៅហើយបាទខ្ញុំជាកូនកសិករមកពីខេត្តតាកែវពីព្រឹកមិញទៅវត្តសាន់ជូសេហ្នឹងបានជួបព្រះអង្គមកលោកមានដាក់កណ្ដាលមកពីខេត្តតាកែវប៉ុន្តែស្រុកត្រាំកក់ទៅពេលខ្ញុំស្រុកសំរោងក្បែរភូមិជីសូបាទឆ្លងតបងមួយទៅទៅដល់ស្រុកពេជ្របាយភូមិពេជ្រប្រាំងអីទៅទៅហើយជាកូនកសិករទេអត់មានអីទេបាទធ្លាប់តែដើរចូលស្មៅគូឬលិមូគូយកមកដុតអីចឹងទៅតែចង់កាត់មកការរៀនសូត្រជាពិសេសត្រៀមចូលសកលវិទ្យាល័យនឹងដូចថាមានអារម្មណ៍ឈឺចាប់ចំពោះរសជាតិចាប់ពីមូលហេតុនៃការដែលចូលរួមនៅក្នុងវិស័យកិច្ចការងារសង្គមនោះគឺនៅពេលដែលអានសិភៅអំពីត្រៀមប្រឡងចូលសកលវិទ្យាល័យនោះគឺដូចថាឈឺចាប់មានអារម្មណ៍ឈឺចាប់ចំពោះការបាត់បង់ទឹកដីជាពិសេសរឿងទឹកដីនៅតែម្ដងឈឺចាប់ណាស់កម្ពុជាដែលជាប្រទេសមហានគរដ៏ធំពីខាងជើងនោះព្រំប្រទល់គឺដល់សុកចិនខាងលិចទៅដល់ភូមាខាងកើតចម្ប៉ាដល់ដែនសមុទ្រខាងត្បូងនេះគឺចំម៉ាឡាយូហើយដល់ដែនសមុទ្រតែទីបំផុតទៅដោយសារតែភាពអសមត្ថភាពភាពអាត្មានិយមនៃមេដឹកនាំទើបនាំមកកម្ពុជាបាត់បង់នៅកិត្តិនាមរបស់ខ្លួនបាត់បង់នៅបូរណភាពទឹកដីរបស់ខ្លួនដូច្នេះចាប់ផ្ដើមឈឺចាប់ថាខ្ញុំត្រូវតែចូលរួមចំណែកក្នុងសង្គមដើម្បីក្លាយទៅជាចលករមួយក្នុងចំណោមអ្នកស្នាជាតិទាំងអស់ជួយការពារទឹកដីការពារសិទ្ធិរបស់ប្រជាពលរដ្ឋពេលកំពុងតែរៀននៅសាកលវិទ្យាល័យជីកំតាមផ្លូវពួកខ្លួនឯងវាក្រដែរមានអីមកពីស្រុកស្រែមកឪពុកម្ដាយមានអីគុំគុំទេប្រាប់រៀនសូត្របន្តិចបន្តួចតាមរៀនសិនបានដូចបានកាក់ជីកំទៅឃើញកម្មកកមានអារម្មណ៍អនុសោមខ្លោចិត្តឆ្លងកាត់តាមផ្លូវខ្ញុំមានអារម្មណ៍ថាខ្ញុំតាំងចិត្តថាខ្ញុំនឹងចូលរួមចំណែកទៀតជាមួយនឹងរៀបច្បងកាលនោះធ្លាប់តែលឺសូរឈ្មោះអ្នកខ្លាំងអ្នកខ្លាំងពីមុនចឹងតែខ្ញុំមិនរួមចំណែកទៀតការពារពួកគាត់ជួយលើកស្ទួយនៅជីវិតរស់នៅរបស់ពួកគាត់ទាំងអស់គ្នាអញ្ចឹងអារឿងទឹកដីជារឿងធំមួយអារឿងជីវិតរស់នៅរបស់កម្មករពលករជារឿងមួយទៀតដែលធ្វើឲ្យខ្ញុំកាន់តែសង្វេគនៅក្នុងចិត្តកាន់តែមានអារម្មណ៍ថាចង់ចូលរួមកាន់តែខ្លាំងនិងធ្វើកាន់តែខ្លាំងទៅនៅពេលដែលចូលរៀនទៅក៏បានស្វែងរកនៅកន្លែងដើម្បីបញ្ចេញនៅឆន្ទៈរបស់ខ្លួនដូចអ្វីដែលជាការបងទីបំផុតក៏បានចូលក្លាយជាសមាជិករបស់ចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យហើយពេលនោះធ្វើកិច្ចការងារជាច្រើនធ្វើបាតកម្មជាច្រើនគេចាប់
យកទៅឃុំផងកម្រៀងផងបន្តមកដល់អធនៈពន្ធនាគារទេតែមួយថ្ងៃមួយយប់សុំទោសមួយថ្ងៃជាងអញ្ចឹងទៅក៏ដល់លេងអញ្ចឹងទៅលងាចយកស្រាងស្រាងដល់លេងមែនទេដល់បែរសំឡុតយើងកម្រៀងយើងតែអត់ខ្លាចអត់រៀនក៏ទៅធ្វើទៀតចឹងធ្វើគេចាប់ទៀតចាប់ប្រមាណមកប្រមាណសាមានម្ដងបងបងគាត់មានអារម្មណ៍ថាអូនស្រួលអីចឹងណាក្មេងឡើងឡើងតាំងស្រួលរៀបនោមហ៎ប៉ូលីសគុករៀបនោមប៉ុន្តែអត់គឺថាអត់ខ្លាចចឹងគឺចូលធ្វើជាមួយគេចឹងទោះបីជាគេកម្រៀមមិនក៏អត់ខ្លាចប៉ុន្តែទីបំផុតក៏មានរឿងធំមែនក្នុងកាលៈទេសៈដែលធ្វើកិច្ចការងារនៅក្នុងចលនាសិទ្ធិហ្នឹងបន្តបដាលនិស្សិតឲ្យយល់ដល់អំពីប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សនេះតែមកនៅតពីបញ្ហាបូរណភាពទៅតែធំណាស់បន្ទាប់ពីបញ្ចប់វគ្គបណ្ដុះបណ្ដាលម្ដងម្ដងខ្ញុំតែងតែរៀបចំដំណើរទស្សនកិច្ចសិក្សាទៅតាមម្ដងព្រោះដែរទៅទៅឃើញចិត្តស្អែកកុំឲ្យតែយើងនិយាយប្រាប់គាត់គាត់ទៅលឺឲ្យគាត់ទៅឃើញពាក្យខ្លះថាឃើញម្ដងសំទុះលឺដល់ដងមិនស្មានឃើញម្ដងដូច្នេះឲ្យគាត់ឃើញកុំឲ្យគាត់ទៅលឺឲ្យបន្តនៅឆន្ទៈមរិសកាស្នេហាជាតិកុំឲ្យឃើញកុំឲ្យស្នេហាជាតិទៅយឺនមនុស្សម្នាក់ត្រួតផែនដីមួយមិនជួយទេតើតើមានការចូលរួមតើតើមានការសាមគ្គីភាពគ្នាដូច្នេះត្រូវតែបន្តមនុស្សឲ្យបានច្រើនអញ្ចឹងនាំនិស្សិតយុវជនទៅព្រំដែនភាគខាងកើតមានកំពតមានតកែវមានកណ្ដាលមានកំពង់ចាមព្រៃវែងស្វាយរៀងកាចេះរហូតចឹងទៅហើយតើប្រវិហារខាងខាងនេះមានប្រវិហារពទីមានជ័យអីឡាក់ក្នុងឡាក់ចឹងទៅបាទប្រវិហារខ្ញុំទៅដល់ពីដល់ខែ1ដល់ស្រាប់ខែមករាសូមជួយតិចណាទៅលើលើភ្នំប្រវិហារចំណងនោះអត់មានផ្លូវរលត់ទេតោពោះលោកតានិយាយតោពោះហត់នឿយក៏ក៏ត្រូវទៅដែរចំណាយពេលរាប់ម៉ោងទៅមកឡើងតោវល់ឡើងដល់លើភ្នំហើយអណិតណាស់បងប្អូនខ្មែរយើងពេលនោះគាត់ចុះពីភ្នំមកដើម្បីមកយកស្រូវអង្ករទីទីឡើងទៅភ្នំវិញជួយយកគាត់ទៅទៀតជួយយកគាត់ពីព្រោះនៅឃើញថាជួយគ្នាទៅគាត់ខំទៅលើប្រាសាទដើម្បីការពារប្រាសាទតែអត់មានផ្លូវទេតែក្រោយមកទើបតែមានរឿងក្រោយមកក៏មានផ្លូវចឹងទៅបាទហើយនៅពេលដែលឆ្នាំ2004ហ្នឹងនៅពេលដែលរៀបចប់សាកលវិទ្យាល័យខ្ញុំចប់បរិញ្ញាបត្រផ្នែកប្រវត្តិសាស្ត្រប្រវត្តិវិទ្យាត្រូវទៅធ្វើគ្រូបង្រៀនគេកុំតែខ្ជិលធ្វើខ្លួនដូចបងជុលប្រវត្តិសាស្ត្រចឹងអត់មានអ្នកណាស្រឡាញ់ទេអពុកម្ដាយខ្ញុំគាត់បំរើច្បាស់ត្រូវតែធ្វើគ្រូបង្រៀនកន្លែងគាត់ចង់ឲ្យខ្ញុំតាំងពីចប់អនុបណ្ឌិតមករៀនភ្នំពេញពួកអត្តធិបឲ្យមករៀនទេចាំឲ្យទៅរៀននៅខេត្តតាកែវទៅប្រឡងគ្រូខេត្តតាកែវទៅណាខ្ញុំថាអត់ទេអត់ទេទៅអត់អនាគតទេពួកពីមុនតែមានដល់អត់មានទេពួកអត់មានអ្នកកក់ទេតែចាំទៅក៏បកែកមករៀននៅភ្នំពេញជាប់ទៀតទៅហើយអត់ធ្វើគ្រូទៅទៀតកុំចឹងគេហៅគ្រូលន់ទៅប៉ុន្តែអត់ប៉ុន្តែជាធ្វើគ្រូមិនរួចទៅរៀនសិស្សភាសាអង់គ្លេសនេះឯងដើម្បីចិញ្ចឹមត្រពាំងហើយដល់ពេលចិត្តចប់ពួកតំណាក់អតិជនគេតេញណាពួកគេយកទៅសាគេអញ្ចឹងអឺតេញសម្លក់ហើយនឹងបំបែកតែគេបានខ្ញុំអត់លុបទេថាមានរឿងអីត្រូវលុបខ្ញុំតស៊ូដើម្បីប្រទេសជាតិតាំងចិត្តតាំងពីដើមមកមានរឿងអីត្រូវលុបពេលនោះទេបើសិនជាធ្វើវិញអពុកម្ដាយខ្ញុំស្ម័គ្រចិត្តមកព្រោះគាត់មិនមែនថាគាត់ចង់ឲ្យយើងទៅធ្វើអញ្ចឹងទេប៉ុន្តែគាត់អត់ចង់ឲ្យយើងនឹងផ្សងព្រេងអីអត់មានទឹកមានដៅបែបនោះទេអរណាស់ទឹកចិត្តឪពុកម្ដាយទាំងអស់គ្នាខ្ញុំយល់គ
គាត់មិនដែលចង់ឲ្យកូនធ្វើអាក្រក់ទេហើយក៏មិនចង់ឲ្យកូនជួបប្រទះនឹងរឿងអាក្រក់ដែរមិនចង់ឲ្យកូនទៅធ្វើអាក្រក់ដាក់អ្នកដទៃណាឬក៏បំផ្លាញគេបំផ្លាញឯងហើយក៏មិនចង់ឲ្យកូនធ្លាក់ខ្លួនទៅក្នុងសភាពមួយដោយសារអាក្រក់ឲ្យគេធ្វើបាបឬក៏លោកបាក់លោកបិណ្ឌចាត់ជើងដែរចង់ឲ្យកូនល្អចង់ឲ្យជួបជុំគ្នាសុខសាន្តអញ្ចឹងដែរប៉ុន្តែនឹងឃើញថាអត់ទេគឺត្រូវតែតស៊ូតទៅទៀតដល់ពេលបញ្ចប់សកលវិទ្យាល័យគឺចាប់បានមានរឿងធំទៅធំទៅគឺហ៊ុនសែនក៏ចាប់បានបង្កើតនៅសន្ធិសញ្ញាព្រំដែនព្រំដែនព្រំដែនហើយក៏យើងតស៊ូមតិតស៊ូមតិចេះសម្ដែងថ្លៃការពីវិជាប្រវត្តិកាន់ទុកហ៊ុនសែនខំខំទៀតដេញចាក់អត់ចង់រត់ចេញទេខ្ញុំសូមជំរាបដល់លោកតាលោកយាយអរគុណបងទាំងអស់អត់ចង់រត់ទេបកកែជាមួយគេគេមកប្រាប់ថាកំពុងតែរៀនពួកខ្ញុំកំពុងចប់ហ្នឹងហើយដូចថាកំពុងរៀនចប់ស្ថានភាពកើតឡើងខ្លាំងតែដល់ពេលចប់ទៅខ្ញុំក៏ទៅរៀនបន្តថ្នាក់មួយរដឹកមួយទៀតកំពុងតែរៀនមិនលើជុំពួកខ្ញុំយកពេលវេលាពេលថ្ងៃធ្វើការងារខ្លះជួយកិច្ចការងារចောင်းឯកសិទ្ធហើយនឹងងាយដល់ទៅរៀនជុំឡើងទៅរៀនខ្លួនឯងកំពុងតែរៀនទូរស័ព្ទមកថាមានរឿងធំហើយត្រូវតែរត់ចេញជាបន្តទៅណាទៅទៅឈ្មោះពួកអ្នកឯងប្រហែលអ្នកហ្នឹងនៅដល់ដៃគេហើយចាំក៏ស្វែងស្វែងទៅហៅគេហើយជុំជុំគ្នាក៏សម្រេចថាទៅណាអត់ចង់ធ្វើការទៅតែគេថាអត់ទេត្រូវចេញសិនចេញសិនចេញពតសិនទៅចាំស្រួលពោះចាំចូលមកវិញដល់ពេលចេញទៅលបូតម្នាក់លបូតលោករងឈុនទៅគេចាប់យកទៅភ្នំពេញវិញទៅហើយពួកខ្ញុំក៏បានពីមកហើយមិនស្រួលទេមកបាក់កកហ្នឹងគឺតាមចាប់តាមអីសម្បើមណាពេលនោះតាមចាប់អត់មានបានសុខទេសុំជំរាបចាំថាសុំឲ្យទៅមុខទឹកក៏អង្គុយហ្នឹងណាអត់មានឈរទេព្រោះតឡត់ទុំទៅវិញគេដឹងអត់បានពីពីដល់ពេលក្រោយមកក៏បានផ្លាស់មកទទួលសិទ្ធិទ្រង់នៅមករឹតនៅប្រទេសណ័រវេសហើយនៅប្រទេសណ័រវេសហ្នឹងគឺថាបានរៀនសូត្របន្តទៅទៀតចប់សកលវិទ្យាល័យមួយទៀតចឹងទៅតស៊ូណាសូមជំរាបថាតស៊ូណាស់តេតតទៅភ្នំពេញសុំតែគេផ្ដល់ឯកសារខ្លះស្នាមឬសាលាពួកគេអត់ទទួលស្គាល់សញ្ញាបត្រពីសុខាមកទេគេអានសញ្ញាបត្រគេអត់ទទួលស្គាល់ចឹងខ្ញុំក៏តេតតទៅភ្នំពេញគេអត់ជួយយើងចឹងបានជំរាបទៅបងប្អូននៅខាងរដ្ឋប្រទេសគេថាហីចឹងមកគេជួយមិនគេហៅថាចំណាយអ្នកប្រចាំគេចឹងក៏តស៊ូរៀនបានចប់សកលឆ្លៃនៅស្រុកណ័រវេសហ្នឹងបានផ្នែកវិទ្យាសាស្ត្រនយោបាយច្បាប់និងសេដ្ឋកិច្ចបាទហើយចំពោះស្នាដៃនេះគឺថាបន្តិចទួចទេរឿងបញ្ហាព្រំដែននេះជាពិសេសខ្ញុំបានធ្វើកិច្ចការងារចូលរួមចំណែកការពារព្រំដែនបាត់ច្រើននៅតាមបណ្ដោយព្រំដែនកកើតហើយនឹងជម្រាបបាញ់វិញនេះបណ្ដោះបណ្ដាលនិស្សិតបានច្រើនគូសំដែរឲ្យយល់ដឹងអំពីសិទ្ធិអំពីច្បាប់អំពីបច្ចេកទេសអំពីបូរណភាពទឹកដីហើយបានរឿងបញ្ហាប្រសាទព្រះវិហារពួកយើងខ្ញុំទាំងអស់គ្នានឹងគឺថាបុកតតតែបើបុកតតតែបើកាលពីឆ្នាំ2007លោកសុកអានកាលនោះគេសង្ឃេជាមួយសៀមគេថាឲ្យសៀមនឹងប្រើផែនទីឯកតោភិគីនោះទៅណាឯកតោភិគីនោះទៅគូចុះគូឡើងបាត់ដីខ្មែរយើងអត់ទៅសល់តែទួលប្រសាទដូច្នេះគេថាអត់ពោពួកខ្ញុំអត់ពោជាស្គរថ្មកាបុកខ្លាំងទៅខ្លាំងទៅទីបំផុតយើងទៀមទៀមពីពួកខ្ញុំខ្លួនឯងខ្ញុំបានផ្ដល់បទសម្ភាសន៍ច្រើនលើច្រើនសារទៅដល់វិទ្យុអេស៊ីសេរី PVA ថាខ្ញុំខ្លួនឯងបានឆ្លងកាត់ទឹកដីទីនោះដង្ហើមរស់របស់ប្រសាទព្រះវិហារគឺអាស្រ័យលើដីហ្នឹងហើយបើអត់មានដីហ្នឹងទេខ្មែរយើងទៅពឹងទៅតាមសៀមដកហើយអត់មាន
ឱកាសឯណាដល់ឲ្យកូនខ្មែរនិងភៀវបរទេសពីខាងយើងទៅមើលបានគឺប្រកាសជាទៅសុំវីសាពីខាងគេហើយមកចូលរដីខ្លួនឯងដូច្នេះយើងនេះក៏លោកពុំមកហើយដៃរបស់យើងសោះឲ្យគេទៅទីតស៊ូមកទេទីបំផុតគណៈរដ្ឋមន្ត្រីលោកសុកអានហៅអង្គឈុនម្ដងទៀតទៅទីស្ដីការគណៈរដ្ឋមន្ត្រីសួរថាចូលវាចំណាអស់លោកទាំងអស់គ្នាអូមិនទៅចោលរដ្ឋាភិបាលថាមិនការពារទឹកដីសោះតើការពារណាបើលោកសុកអានខ្លួនឯងសញ្ញាឲ្យគេមកទៅមកទៅថាខ្លួនឯងការពារអត់ប្រូតទេអត់អត់ប្រូតទីបំផុតទៅយើងទីមទីឲ្យយកសំណុំរឿងឡើងតុលាការអន្តរជាតិរួមសំជាមួយគណៈបកសពរងស៊ីគណៈបកសិទ្ធិមនុស្សក៏នោះនឹងគណៈកម្មការព្រំដែនរបស់លោកស៊ីពេជ្រផងយើងរួមកម្លាំងគ្នារួមដៃគ្នាបុករហូតទៅដល់សំណុំរឿងឡើងដល់តុលាការអន្តរជាតិទីបំផុតតុលាការអន្តរជាតិក្រុងឡាអេបានកាត់ក្តីជាស្ថាពរឲ្យខ្មែរយើងឈ្នះដីនោះនេះជាជោគជ័យរបស់ខ្ញុំហើយនេះទៀតដែលខ្ញុំចាំបំភ្លេចខ្ញុំបន្តសុខទេនៅក្រុងជេណែវនៅទីស្នាក់ការអង្គការសហប្រជាជាតិម្ដងខ្ញុំសែនគេគម្រិតបាត់បាត់ដែលអង្គការសហប្រជាជាតិចេញពីសកលចាំបានទេលោកលោកអរគុណបាទខ្ញុំសែនទៀមទៀបបាត់អត់មានប្រយោជន៍នៅថ្ងៃឯងសុខខ្មែរបូរណភាពអធិបតេយ្យភាពអត់មានឯងមានបែបមកយ៉ាងណាតែយឺមកប្រមនាំគ្នាពីក្រៅទីទៅជេណែវទៅប្រជុំជាមួយអង្គការសហប្រជាជាតិយើងប្រជុំជាពិសេសឡប់ពីឡប់ពីជាមួយនឹងស្ថានទូតអាមេរិកស្ថានទូតបារាំងស្ថានទូតអង់គ្លេសស្ថានទូតជប៉ុនស្ថានទូតឥណ្ឌូនេស៊ីនិងស្ថានទូតបណ្ដាប្រទេសមួយមួយដែលពាក់ព័ន្ធទៀតទៀមទីហើយទៀមទីទៀតត្រូវតែមានអង្គការសហប្រជាជាតិគ្រប់ប្រជុំប្រកបគ្នាអញ្ចឹងបើអ្នកទាំងអស់គ្នាស្ដាប់ទូតខ្មែរអ្នកទាំងអស់គ្នានឹងប្លែកអាយហើយអ្នកទាំងអស់គ្នានឹងសម្លឹងខ្មែរមែនទេទូតខ្មែរនេះគឺអត់ដែលការពៀវហោប្រយោជន៍ខ្មែរមកតែដល់តុលាការគឺការពៀវហោប្រយោជន៍តែលោកហ៊ុនសែនមួយទេដូច្នេះបងប្អូនទាំងអស់គ្នាចង់ដឹងអំពីថាតើកម្ពុជាមានការរំលោភសិទ្ធិមនុស្សដែលរបស់នោះទៅនៅសុខផ្លែឲ្យបានតែហើយដល់មួយឆ្នាំអ្នកទាំងអស់គ្នានឹងឃើញជាក់ស្ដែងហើយខ្ញុំជឿថាអ្នកទាំងអស់គ្នាមានទូបបងអ្នកទាំងអស់គ្នានៅកម្ពុជានេះនឹងទទួលបានព័ត៌មានហើយអំពីការរំលោភសិទ្ធិមនុស្សអត់ធូរអត់ធូរបើយើងមើលតែទៅលើរឿងធំធំយើងឃើញការរំលោភសិទ្ធិមនុស្សចុះតើមកលើតូចតាចសូមអ្នកទាំងអស់គ្នារំលោភសិទ្ធិមនុស្សដល់កម្រិតដល់ថ្នាក់សូម្បីតែជនពិការក៏អ្នកទាំងអស់គ្នាត្រូវបានឱកាសឲ្យគេរួមមានសិទ្ធិសេរីភាពជាមនុស្សចុះសំខាន់កូនក្មេងជាច្រើនត្រូវធ្វើការងារក្នុងធនសម្បត្តិនេះជាការរំលោភសិទ្ធិយ៉ាងធ្ងន់ធ្ងរទៀតហើយអ្នកទាំងអស់គ្នាបើយល់ព្រមជាមួយលោកហ៊ុនសែនដកអង្គការសហប្រជាជាតិដកតំណាងអង្គការសហប្រជាជាតិបិទការិយាល័យអង្គការសហប្រជាជាតិនៅក្នុងក្រុងភ្នំពេញអ្នកទាំងអស់គ្នាដូចបិទដូចខ្វាក់ភ្នែកហើយនឹងសម្រាប់ខ្មែរទីបំផុតគេក៏ដាក់សម្ពាធជាមួយរដ្ឋាភិបាលកម្ពុជាហើយរដ្ឋាភិបាលកម្ពុជាអស់ជំនឿទីបំផុតទៅគឺថាអូខេឥឡូវបដូរពីឈ្មោះជាបេសកជនពិសេស Special Envoy ទៅជា Special Rapporteur ចឹងគេមកជជែកជាមួយយើងវិញថាឥឡូវយល់យ៉ាងម៉េចឥឡូវកម្ពុជាគេស្នើសុំប្រាប់ណាពួកយើងសម្រាប់ប្រជុំគ្នាថាអូខេឲ្យតែមានដំណើរអង្គការសហប្រជាជាតិអត់ខ្វល់រឿងតំណែងទេសំខាន់ឲ្យមានភ្នែកពីអន្តរជាតិនៅក្នុងហ្នឹងទីបំផុតយើងបានជជែកមួយទៀតគឺមានសូរិយាសូវឌីនៅក្នុងទឹកដីកម្ពុជារហូតដល់ថ្ងៃនេះអានឹងបញ្ហាទេការងារសង្គមសិលខ្ញុំជម្រាបអញ្ញមិញថាខ្ញុំក៏មានទូរនីតិខ្លះនៅក្នុងគណៈបកជាមន្ត្រីនៅក្នុងគណៈតកាល័យខ្ញុំបានធ្វើកិច្ចការងារជាច្រើនដូចជាការរៀបចំប្រជុំធំធំជួបលោកប្រធានសំរងស៊ីនៅទឹកដីអឺរ៉ុបទាំងមូលគឺមានប្រទេសហូឡង់ដាណម៉ាកស៊ុយអែត
អូទ្រីសនៅប្រទេសជាច្រើនទៀតធ្វើកិច្ចការងារលើឆាកអន្តរជាតិជាមួយលោកប្រធានសំរងស៊ីនៅក្នុងការិយាល័យខុនតការ័យហ្នឹងហើយបន្តមកទៀតយើងក៏ធ្វើកិច្ចការងារការិយាល័យទៅច្រើនទៅចូលទៅបានចេញដំណើរទៅប្រជុំនៅតំបន់អាស៊ីមួយចំនួនទៅសិង្ហបុរីទៅអីជាដើមអញ្ចឹងហើយនៅក្នុងប្រទេសកម្ពុជាខ្ញុំក៏បានស្ម័គ្រចិត្តទៅបម្រើការងារទៅតតនៅទីនោះប៉ុន្តែអត់ភ្លេចទេសំទោសអត់ភ្លេចទេរឿងសង្គមស៊ីវិលពីព្រោះយើងតាមកំណត់ពីសង្គមស៊ីវិលមកហើយមួយទៀតកម្លាំងដែលធ្វើឲ្យមានការផ្លាស់ប្ដូរប្រកបគឺមានតែកម្មកមន្ត្រីរាជការនិងគ្រូបង្រៀននិងប្រជាពលរដ្ឋដូច្នេះយើងត្រូវគិតថាគណៈបកមានកម្លាំងស្ទុះទៅមុខបានក៏ដោយសារតែមានអ្នកខាងជាសង្គមស៊ីវិលគ្រប់គ្រងមានសហជីពមានអីទាំងអស់ក្នុងគ្រប់គ្រងដូច្នេះខ្លួនខ្ញុំតាមកម្លាំងមកពីកន្លែងហ្នឹងខ្ញុំត្រូវតែជួយកន្លែងហ្នឹងបន្តតទៅទៀតដើម្បីឲ្យយើងឈ្នះទាំងអស់គ្នាបាទខ្ញុំសូមអរគុណហើយរំចាំនៅសំណួរក៏ដូចជាមតិយោបល់ផ្សេងៗពីសំណាក់លោកអង្គគូបងទាំងអស់គ្នាហើយសូមប្រគេនពរសូមជូនពរសូមឆ្លាតថ្មីនាំមកនៅសេរីបបោសុសេរីជ័យមង្គលដល់ប្រគល់ចាស់ក៏ដូចជាអង្គគូបងទាំងអស់គ្នាសូមអរគុណ